ជានីប្រទេសបារាំងយើងខ្ញុំសហការីវិទ្យុប៉ារវត្តកាជូសូមស្វាគមន៍ដល់បងប្អូនជនរួមជាតិខ្មែរទាំងអស់ជាទីគោរពរាប់អានជាកិច្ចចាប់ផ្ដើមថ្ងៃនេះថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2017យើងខ្ញុំសូមជូនកម្មវិធីផ្សាយដូចតទៅមតិយោបល់របស់អ្នកស្រីជាណាវីកិច្ចសម្ភាសជាមួយលោកចៅស៊ីហ៊ូអតីតរដ្ឋមន្ត្រីដើម្បីកុំឲ្យនៅមានចម្ងល់ក្នុងរឿងទម្លាក់ស្ដេចសីហនុថាជារដ្ឋប្រហារបង្ហូរឈាមកំណាប់និងបញ្ចប់កម្មវិធីដោយចម្រៀងស្នេហាជាតិអមដោយអត្ថាធិប្បាយប្រទេសជាតិឲ្យផុតពីការជិះជាន់យួននឹងចិនប្រជាពលរដ្ឋខ្មែរទាំងប្រុសស្រីមិនត្រូវចូលរួមបោះឆ្នោតជាដាច់ខាតត្រូវសម្រេចចិត្តងើបដេញចោលឈ្លានពាននិងពួកអាយ៉ងឲ្យអស់ពីប្រទេសកម្ពុជានេះសូមលោកអ្នកអញ្ជើញស្ដាប់មតិយោបល់របស់អ្នកស្រីជាណាវីដូចតទៅជនរួមជាតិជាទីគោរពតាំងពី17មេសាឆ្នាំ1975ក្នុងវាលពិឃាតតរហូតមកដល់បច្ចុប្បន្នយួននិងចិនពួកវាបានរួមដៃជាមួយនឹងពួកខ្មែរក្រហមសម្លាប់ពួយខ្មែរតមកពួកវាតែងរឿងដដែលជាដដែលឲ្យក្រុមពួកឃាតករឈាមខ្មៅក្បត់ជាតិខ្លួនឯងដើរតួដើម្បីបន្លំភ្នែកអន្តរជាតិនិងបិទភ្នែកប្រជាពលរដ្ឋឲ្យជឿទៅលើការបោះឆ្នោតព្រោះការបោះឆ្នោតនេះឯងជាហេតុធ្វើឲ្យយួននិងចិនមានសិទ្ធិកាន់កាប់ប្រទេសខ្មែរដោយស្របច្បាប់និងបន្តសម្លាប់ពួយខ្មែរឲ្យដាច់ពួយពួកឃាតករឈាមខ្មៅនេះពួកវានាំគ្នាធ្វើប្រជាភិថុតដល់ប្រជាពលរដ្ឋខ្មែរស្លូតត្រង់ដូចជាក្រុមទី1ពួកវានាំគ្នាដេកយំក្នុងគុកក្រុមទី2ពួកវានាំគ្នាដើរយំនៅក្រៅគុកក្រុមទី3ពួកវាខំសម្លុតគំរាមដល់ប្រជាពលរដ្ឋខ្មែរព្រោះពួកវាខ្លាចប្រជាពលរដ្ឋខ្មែរបះបោរផ្ទុយទៅវិញបើប្រជាពលរដ្ឋខ្មែរឈប់ជឿទៅលើការបោះឆ្នោតបែរជានាំគ្នាបះបោរទូទាំងពិភពលោកនោះពួកវានឹងត្រូវមានទោសហូតយកទ្រព្យសម្បត្តិចេញពីខ្លួនវាទាំងអស់ហើយពួកវានឹងគ្មានសិទ្ធិរស់នៅក្នុងប្រទេសខ្មែរបានតទៅទៀតឡើយក៏ប៉ុន្តែចិត្តកន្លះសតវត្សរួចមកហើយប្រជាពលរដ្ឋខ្មែរភាគច្រើនមិនព្រមយល់មិនព្រមឆ្ងល់មិនព្រមពិចារណាអ្វីទាំងអស់និងមិនព្រមបើកភ្នែកសម្លឹងមើលអ្វីអ្វីដែលនៅជុំវិញខ្លួនដែលពួកវាកំពុងថ្ពិនភ្នែកនោះដូចជាតំណាងរាស្ត្រមុខដដែលទឹកដីកម្ពុជាក្រោមកោះត្រល់និងកោះផ្សេងទៀតគឺនៅលើកណ្ដាប់ដៃយួនដដែលជនជាតិយួននិងជនជាតិចិនពួកវាខំបង្ហូរពួយវារៀងរៀងខ្លួនចូលពេញស្រុកខ្មែរត្រួតខ្មែរទូទាំងប្រទេសហើយគ្រប់មហិច្ឆតាដែលពួកយួននិងចិនចង់បំផ្លិចបំផ្លាញជាតិខ្មែរពួកវាតែងបង្កើតព្រឹត្តិការណ៍មួយភ្លាមៗដើម្បីឲ្យកូនខ្មែរយំស្រែកហើយបំផ្លិចនៅអ្វីៗដែលពួកវាបាននិងកំពុងបំផ្លាញជាតិខ្មែរដូចជាកម្រិតបង្គោលព្រំដែនកន្លងផុតទៅប៉ុន្មានថ្ងៃនេះហើយគ្រប់រឿងដែលពួកចិននិងយួនលួចឆក់ប្លន់បំផ្លិចបំផ្លាញជាតិខ្មែរគឺសម្រួលដោយសីហមុនីដែលជាស្ដេចកូនយួនគឺបំផ្លាញជាតិមិនខុសពីសីអនុដែលជាឪពុកនោះទេតែគួរឲ្យអាម៉ាស់នៅភាពល្ងង់របស់កូនខ្មែរទាំងនេះព្រោះគ្រប់ហេតុការណ៍ដែលកើតឡើងក្នុងស្រុកខ្មែរកូនខ្មែរទាំងនេះតែងនាំគ្នាសុំអង្វរឲ្យស្ដេចកូនយួននេះជួយដោះស្រាយភាពល្ងង់នេះតភ្ជាប់រហូតដល់នាំគ្នាត្រេកត្រអាលក្នុងការបោះឆ្នោតដោយគេសង្ឃឹមថាការបោះឆ្នោតនេះវាអាចដូរអំណាចទៅឲ្យអ្នកដែលគេស្រឡាញ់ទុកចិត្តដោយមិនយល់ថាអ្នកដែលគេស្រឡាញ់ទុកចិត្តនោះគឺជាក្រុមជាមួយនឹងហ៊ុនសែន
ได้เชื่อเอาประเทศหมายนั่งบัดเจงปีปีพบลูกน้องเปิลดอกไล่คางหมกนี่ไอ้เนี่ยวิพีนโยบายวิ่งได้ตั้งคลุนท่าเจนเน็ตเจละมุมวิพีเอาเมียนคลำซาบันเตกพองเพราะสระหมายมันเมนเจียประเทศกุมนิหนุตีหายก็มันเมนเจียรถท่าผีบาลหมายโดยเนี่ยวิพีนโยบายតែស្រ័យក្រែងក្តៃនោះទេព្រោះបើរដ្ឋាភិបាលខ្មែរគឺគេស្រឡាញ់និងថែរក្សាពលរដ្ឋខ្មែរនិងទឹកដីអ្វីអ្វីដែលជាតិខ្មែរមានមិនមែននាំគ្នាបំផ្លិចបំផ្លាញបែបនេះទេយើងត្រូវយល់ឲ្យច្បាស់ថាយួនដាក់ឈ្មោះខ្មែរថាជាប្រទេសកុម្មុយនីសព្រោះដើម្បីពួកវាស្រួលប្រើអំណាចផ្ដាច់ការមកលើជនជាតិខ្មែរតែប៉ុណ្ណោះហេតុដូច្នេះប្រទេសខ្មែរគឺមានចៅឈ្លានពានមិនមែនជាប្រទេសនិតិរដ្ឋនោះទេត្រង់នេះហើយលមមអ្នកវិភាគងាកមើលពីរឿងយួននិងចិនចូលលុកលុយឈ្លានពានបំផ្លិចបំផ្លាញកាប់សម្លាប់ពូជខ្មែរគ្រប់មធ្យោបាយដោយសក្តិធិគ្មានតម្លៃអ្វីជាមនុស្សតតែសោះបើអ្នកវិភាគយល់ត្រង់ចំណុចនេះបានច្បាស់ឈប់នាំគ្នាវិភាគពីរឿងច្បាប់ខ្លែងខ្លាយស្រែករោគប្រជាធិបតេយ្យខ្លែងខ្លាយនិងសัญลักษณ์ឆ្នោតខ្លែងខ្លាយបែបនេះតទៅទៀតកុំធ្វើឲ្យប្រជាពលរដ្ឋខ្មែរវង្វេងរឹតតែខ្លាំងថែមទៀតប្រទេសខ្មែរធ្លាក់ដល់កម្រិតសូន្យបែបនេះហើយត្រូវតែបុរីជនខ្មែរអ្នកស្នេហាជាតិទូទាំងពិភពលោកងើបទាំងអស់គ្នាត្រូវមានគំនិតតែមួយសំលេងតែមួយយល់ថាប្រទេសខ្មែរមានអាសន្នមានចៅយួននិងចិនឈ្លានពាននោះទើបបរទេសគេអាចជួយយើងបានបើមិនដូច្នោះទេប្រទេសខ្មែរនឹងត្រូវរលាយសាបសូន្យបាត់ចេញពីពិភពលោកជាក់ជាមិនខានចាសសូមអរគុណសូមជម្រាបលាបោះឆ្នោតជាមួយនឹងឃាតកយួននិងចិនចៅឈ្លានពានទឹកដីគឺធ្វើឲ្យពួកវាមានអំណាចបន្តសម្លាប់ពូជខ្មែរនិងកាន់កាប់ប្រទេសខ្មែរដោយស្របច្បាប់ភាពកង្វះមនសិការជាតិបំភ្លេចប្រវត្តិសាស្ត្ររបស់ខ្លួនផ្ទាល់គ្មានការពិសោធន៍ក្នុងសិល្បៈនយោបាយទំនើបនិងងងឹតងងល់ដោយច្រឡំពាក្យសន្តិភាពឯករាជ្យភាពនិងអព្យាក្រឹតភាពប្រជាជនខ្មែរបានជួបប្រទះជាហោហែនៅរឿងរ៉ាវនិងហេតុការណ៍ជាច្រើនផ្សេងៗគ្នាសប្តាហ៍នេះប្រទេសខ្មែរយើងធ្លាក់ដណ្ដើមស្ទើរតែរលីងបាត់ឈ្មោះចេញពីពិភពលោកដោយសារតែបរទេសឆ្លៀតពៀនមានចិត្តនឹងយួនជាមេខ្លោងយួនវាមិនបោះបង់ចោលនៅមហិច្ឆតារបស់វាតែធ្វើយន្តការពាណិជ្ជកម្មលើបរិបទភាពទឹកដីរបស់ខ្មែរទាំងមូលការបានសម្រេចបំណងអនុត្តរភាពនិយមរបស់យួនគឺមកពីកត្តាទាំងឡាយដូចជា1ការបង្កើតថ្នាក់ដឹកនាំនយោបាយដែលមានកិត្យានុភាពខ្លាំងអាចរៀបចំមតិសាធារណៈឲ្យអន្តរជាតិគ្រប់គ្រងវាបាន2ប្រសិទ្ធភាពនៃកងទ័ពយួននិងអ្នកកាន់កាប់នយោបាយយួន3ធម្មពលផ្ទាល់នៃជនជាតិយួន4គឺមហិច្ឆតាងងឹតងងល់ងងងខ្លៅនៅជីវភាពឆ្លក់វង្វេងនិងអំណាចទៅទ្រព្យសម្បត្តិរបស់ក្រុមអាដេតឆាហ៊ុនសែនជាស៊ីមហេតសម្រិទ្ធលោកខោនយួនដើម្បីបំផន់មតិជាតិនិងអន្តរជាតិកុំឲ្យគិតពីទុក្ខវេទនានិងការរំកិលព្រំដែនរបស់ខ្មែរគឺនៅថ្ងៃ16ខែវិច្ឆិកា2017ក្រុមឆ្កែយួននៅកម្ពុជាបានរំលាយបាក់សង្គ្រោះជាតិធ្វើឲ្យសហគមន៍ជាតិនិងអន្តរជាតិមានសភាអឺរ៉ុបព្រឹទ្ធសភាអាមេរិកសភាអ៊ីតាលីប្រទេសស៊ុយអែតនិងអ៊ុយសែតជាដើមលាក់នឹងលាក់មានប្រតិកម្មគ្រប់គ្រប់គ្នានៅទង្វើដល់ខុកខៅនៃក្រុមឆ្កែយួននៅភ្នំពេញយើងសួរថាតើសប្តាហ៍ថ្ងៃនេះសហគមន៍ជាតិនិងអន្តរជាតិព្រមទាំងប្រជាពលរដ្ឋខ្មែរទាំងមូលមានបានគិតខ្លះទេពីការហូរចូលជារៀងរាល់ថ្ងៃនៃជនជាតិយួនចិនការរំកិលព្រំដែនខ្មែរការឆ្លាក់រំកិលនៃប្រជាពលរដ្ឋខ្មែរតាមបែបផែនថ្មីនៃល្បិចយួនចិនដោយសម្រាប់តាមចំណីអាហារជួបប្រើការវាសម្រាប់ដោយត្បូងចប់ដោយកាលនៅវាពិឃាតដែលពួកអក្រិតជនចិនយួនបានសម្រាប់ប្រជាជនខ្មែរមកហើយនោះមិនតែប៉ុណ្ណោះសោះសប្តាហ៍នេះក្រុមអក្រិតជនចិនយួនបានបង្កើតឆាកល្ខោននិងបង្វែរប្រវត្តិសាស្ត្រ
ដើម្បីឲ្យមតិជាតិនិងអន្តរជាតិព្រមទាំងប្រជាពលរដ្ឋទាំងអស់យល់ច្រឡំដូចជាទី1ការចោទអាមេរិកមកទម្លាក់គ្រាប់បែកសម្រាប់ប្រជាពលរដ្ឋខ្មែរកាលសម័យសាធារណរដ្ឋតាមពិតខ្មែរយើងទេដែលទៅពឹងអាមេរិកឲ្យមកជួយដេញយួនដែលមកឈ្លានពានដីខ្មែរទី2ការទម្លាក់ស្រេចសេនុតាមសភាធម្មនុញ្ញបែរជាថាជារដ្ឋប្រហារទៅវិញសូមបញ្ជាក់ការទម្លាក់ស្រេចសេនុពីតំណែងពេលនោះព្រោះសេនុមានគំនិតកបតជាតិឲ្យជួយជួសស្រុកមិនខុសពីស្ដេចសេហមនេះជាកូនតែសប្ដងៃចាំតែចុះហត្ថលេខាគ្រប់មហិច្ឆតាតែជួនចង់បានដូច្នេះយើងសូមលោកអ្នកអញ្ជើញស្ដាប់កិច្ចសម្ភាសជាមួយលោកចៃសីហួរអតីតរដ្ឋមន្ត្រីដើម្បីឲ្យយល់ច្បាស់ថាតើស្រេចសេនុធ្លាក់ពីតំណែងដោយការធ្វើរដ្ឋប្រហារឬដោយសភាធម្មនុញ្ញ70នៅភូមិពេញនេះដែលគេហៅថារដ្ឋប្រហារនេះគឺមានរដ្ឋប្រហារទេពីពួកកៅនោះសម្ដេចសៀនុចេញពីស្រុកខ្មែរដោយមិនអោយអ្នកណាដឹងទាំងអស់លោកចេញពី8កាលម៉ែត្រទៅក៏ត្រឡប់ក៏បានហោះចូលស្រីមន្តលោកទេលពលហៅខ្ញុំថាណាឥឡូវណាសម្ដេចសៀនុងៀងទៅស្រុកបារាំងមិនដឹងជាមកវិញមិនមកទេមិនយ៉ាងម៉េចទេមិននិយាយទាំងអស់គ្មានអ្នកដឹងទាំងអស់ឥឡូវឲ្យមកខ្ញុំទៅទៅនៅពេលនោះឃើញមានលោកជាតាសំអាងចម្លាញ់ទៅដល់លោកមានចេញមកមានប៉ុនលោកមកតាមក្រោយមានមនុស្សខែហោមនោះប្រហែលជា4-5នាក់មកប៉ុណ្ណឹងទេហើយសែងខប់បាលីនោះធំមិនបាលីទេហឹបចេញទៅក៏ឡើងក្បាលហោមទៅទៅគ្មានអ្នកដឹងទៅទៅណាមកនេះលោកចេញទៅចឹងទៅទៅដល់សុខបណ្ដាំងទៅលោកវាយ Telegram មកនៃបទុះចូលនោះមានបាតកម្មនៃសត្វខ្លាំងជាមួយហើយយូរគ្មានវាយទូជួនផងកាលនោះចូលទៅណាមិនមែនយឺតអ្នកអនីទេវិញសម្បាច់ជានោះលោកចោលថាដែលថាវិបាលស្រោចសង្ជាតិហ្នឹងហើយដែលរៀបចំការពិតមិនសោះព្រោះតែជំនុំគ្នានៅក្រុមមន្ត្រីនៅនៅក្នុងរដ្ឋមន្ត្រីហ្នឹងថាកម្ពុជាឲ្យសម្បាច់ជានោះនឹងជ្រាបរឿងទឹកក៏តាំងកាត់លោកយ៉ាងសមូជាមនីអាភិរិយទាំងនេះតែទុំបន្តមានតែបណ្ដាលរបស់សម្ដេចសាស្ត្រយ៉ាងនេះហើយទៅទូលសម្ដេចសៀននោះនៅសកលហើយលោកទីលពលមកវិញប្រាប់ថាលោកមិនទទួលទេគឺមិនដាច់បាច់ទៅបាទយួនក៏យួនហើយយកកុំនេះវាចូលមកមានការប្រាស់ទូរទស្សន៍នេះជាមួយហើយដាក់ស្រុកនៅនៅស្វាយនេះវាគឺមានដល់ល្វៃគ្នាអញ្ចឹងមិនត្រូវតរអ្នកឡាជំនួសជាអ្នកដឹកនាំស្រុកខ្មែរលើចានោះក៏ដាក់ខាងបាល់ថាអញ្ចឹងមានតែយករឿងនឹងយកទៅជូនរដ្ឋសភារដ្ឋសភាក៏គេថាអញ្ចឹងមានជំនុំគ្នាធ្វើជាកុងក្រេសស្រុកទាំងកំពង់នេះបាំងនេះទៅតែមានដឹកនាំម្នាក់ក៏ថាអញ្ចឹងមានយកលោកគេនិយាយជាប្រជារដ្ឋសភាទៅឲ្យលោកឃើញជាប្រមុខរដ្ឋស្ដីទីដើម្បីនឹងចាត់ចែងស្រុកអត់មានឃើញថាសម្ដេចសៀនុអីនឹងគ្មានឃើញដែលសម្ដេចសៀនុនឹងធ្វើខ្លួនឯងតែគឺស្ទះហ្មងមិនទៅវិញទៅធ្វើចឹងហ៎នោះរដ្ឋសភាទេហ៎ក្រហមវិបាលអត់មានព្រឺទេមិនចោតថារដ្ឋវិបាលអីដែលធ្វើរដ្ឋហើយមិនមានសោះគ្មានទានម្នាក់ផងតាមផ្លូវរដ្ឋវិបាលនេះចាត់ចែងឲ្យក្នុងរៀនចាត់ចែងចឹងទៅដើម្បីចាត់ចែងស្រុកមិនជានោះនោះមិនថាខ្លួនឯងទេមិនថារដ្ឋមហាទោះអត់មានថាទៅពួកអកសែតពួកបរទេសទេមិនទេនោះពួកអបហមស្អីក៏ដោយមើលសុខបលិនក៏ទៅសេទៅរៀនអពុកលីបនោះស្អីក៏ដោយតែយើងកងយើងមិនធ្វើទាំងអស់យូនក៏ដឹកនាំទាំងអស់មានខ្មែរណាស់តែឯងទៅសំដីរៀននោះនឹងមិនដឹងផងជាប់ណែយាយយូនហើយនឹងយើងចាំមិនមានរត់ចោលសងចឹងណារដ្ឋបហាមិនមែនបើគេធ្វើរដ្ឋបហាគេមិនមែនខ្លាចថាទេមិនមិនមែនយើងឃើញចង់ធ្វើរដ្ឋបហាទាំងអស់ឲ្យដល់ចាក់ដៃអរិយរិទ្ធិនៃទៅសភាកុងរេសនេះគឺបោះឆ្នោតនិងយើងបដូររេស៊ីមទៅចំណែកលោកដុនលវិញគាត់ជាមនុស្សមួយនឹងឡាញ់គោរពតែជាមនុស្សដូចព្រះអញ្ចឹងចង់ឃើញណាមិនមែនកុំណាគាត់ធ្វើតែតំណាក់សម្ដេចជាមនុស្សនឹងរដ្ឋសភាក្រុមសាបរេណាចជុំមកទៅកុងរេសទៅចឹងបានតាអ្នកនឹងនិយាយថារដ្ឋបហានឹងគឺជាពួកសត្រូវរបស់ជាតិមានណាមែនណាបកករឿងហ្នឹងវាមានតយូនដើម្បីបកករឿងអីក៏ដើម្បីងាយយើងដល់ជាមនុស្សគាត់ទៅសូរិយស៊ីចាញ់សូរិយស៊ីដល់ទៅជួបជាមួយហើយ
ความยังต้องจูดไลเอ็นั่นเองกะเธอไอปัมปาสิกันน้องรวนหันจังจูดไลเก็บไปใช้ยวนกิตาตัวไปสมัยพี่สมาตึ้งเกมไอโยนานอสมัยเมื่อกาลุกลนบ่สมัยเชียร์ลุกจังโยมงานจันกับสกมายนึงสกทาสกมายนึงสกทานะนี่คำอุศิมัวลูกตาประเทศจ้าตามสักใดได้ลูกตาบานอาธิบายเรื่องราวได้การมีนในปีนุคือจะระบายระบายยุนได้จังบำใบบำบะสามกี้บังกอจุ่มโลกระเวียงขมายหนึ่งขมายดำใบปูเวียสรุลบรรตอพายกาเล็บโยกตึกใดขมายอัยบานสำรังแต่ตามการเปิดการตุ่มและใส่หนุปีดำในในชั้นบนโดยจัดสับนุคคือตุ่มและดาวิสเพียทอมนุนเม้นการทวรถประหาบังโฮชิมโดยปู่กบจีตไตใส่กระดังกระดังนุ่งเตจ่าบ้ารถสเพียเต้รถทับิบาลอันเมียนตุ่มและการเต้ปีปู่รถทับิบาลเมียนสุทธิเอ็งตุ่มทวรพอตุ่มหลอมยังไงรถทับิบาลนั่นเองสมัยเชียนุเธอเอาเกื้องไหนยังมันรวยแต่ไหนแล้วตุ่มรถสเพียหันรถบริษัทนะจ๊ะอ้อยต้องใส่มันไม่น้อยตุ่มใหญ่นะแต่อ้อยสับรถใส่ต้องใส่ยังไงวิต้องใส่กันตุ่มเลี้ยคอนเกรสตำแหน่งนั้นเรื่องกับคอนเกรสเพียงนั้นเองมันต้องจับตำแหน่งปัจจุบันตำแหน่งเต็มแน่เกิดใจเขี้ยตำเราถืออายุนะไปต้องบางกี่ปัจจุบันไปยังนั่งรับทำกี่ปัจจุบันมาตั้งนั่งห้องนั่งตามรันโยนกี่ปัจจุบันตำแหน่งสมัยเชียงหนึ่งดอกง่ายเป็นแม่ตำแหน่งได้ดอกง่ายพิสุทธิ์เชียงหนึ่งวิจิตรไปพวกสมัยเชียงโน้ตเราในรัชเพียหนึ่งสมุทรสาณาจันนี่ตั้งตำแหน่งนั้นเองเจ้าท่ารับหานี่คือเกี่ยยุทธเถื่อนเคลียร์กับเป็นไม่ยีการต้องเงินเจ้าต่างอเมริกันเด็ดต้องทางอเมริกันซีไอนึงมันการต้องสมัยเชียงโน้ตนักการทูตจมูกอเมริกันไงต้องเขาให้มันลงเนี่ยสมเกี่ยจมูกอเมริกันอเมริกันกี่มาวิ่งมันเหม็นเดินหน้ากระวิ่งอเมริกันเนี่ยต้องมาบ้านที่ไปไงเอาไอ้แน่ๆตำนางมวยมามันเตือนตั้งตั้งเกี่ยอัมบาสเดอร์ไอ้สิพ่อจะเจ้าเกทาเกี่ยมันตัวได้ลุกจึงอายุครบแล้วแต่นะเลยทานนะอันนี้กูเกียนเข้ามานะอันนี้มันเรื่องยืนเรียนจังมันเป็นจะมันนึกเนี่ยโยบายเนี่ยเกิดตั้งไอ้เด้อหรือประยุทธ์ในเรื่องเมียนปนันเด้อเขาเมียนรถหาขนาดนี้เด้อจันโจลเป็นสลบตรวจขมายเป็นโนโกบาขมายรวมขณีดังเจ้าเชียนเปลี่ยนขมายรัวบาขมายรวมขณีบอชนาวขมายสลับរបស់វិទ្យុបដិវត្តកាឈូសូមបញ្ចប់តែត្រឹមនេះយើងខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនអ្នកស្ដាប់ទាំងអស់ដែលបានយកចិត្តទុកដាក់ស្ដាប់ការផ្សាយរបស់វិទ្យុបដិវត្តកាឈូនិងសូមជូនពរដល់បងប្អូនឲ្យមានសុខភាពល្អនិងប្រាជ្ញាវាងវៃជាប់ក្នុងខ្លួនជានិច្ចដើម្បីមាតុភូមិដ៏កំសត់របស់យើងដែលពួកចៅយួនចិនឈ្លានពានវាកំពុងលេបត្របាក់រាល់ថ្ងៃហើយដូច្នេះយើងខ្ញុំសូមអំពាវនាវដល់បុរីជនរួមឈាមខ្មែរដែលជាអ្នកស្នេហាជាតិមាតុភូមិពិតប្រាកដទូទាំងពិភពលោកទាំងក្នុងនិងក្រៅប្រទេសមកចូលរួមនឹងបដិវត្តកាឈូដើម្បីទាមទារយកអ្វីៗដែលជាសិទ្ធិរបស់យើងជាខ្មែរចាសសូមអរគុណសូមជម្រាបលានិងជួបគ្នានៅថ្ងៃក្រោយទៀត